បីគូកំដរអារម្មណ៍ទៀតហើយបងប្អូនយប់នេះបាទមាន អាត្លេទីក Real Madrid ត្រូវប៉ះគ្នាជាមួយនឹង Real Sociedad ក្នុងការប្រកួតបាល់ឡាលីកាបីគូយប់នេះដឹងតែជួយចិត្តហើយពីខ្ញុំបាទ Admin BM Sport ភ្នាក់ងារ Go ខ្មែរ Complete Like Comment Share ជាពិសេស Follow ម្នាក់មួយដើម្បីទទួលបានព័ត៌មានលម្អិតបន្ថែមក៏ដូចជាគូសុបជារៀងរាល់ថ្ងៃហើយគូយប់នេះច្រើនមែនតើអាចចូលរួមដកស្រង់បន្ថែមបានហើយវិធីចូលនៅលើវីដេអូនេះក៏ដូចជានៅក្នុង profile បាទឥឡូវយើងមកមើលគូទី1ទាំងអស់គ្នាបាល់ប៉ែកអង់គ្លេសបាទបាល់ Carabao Cup គូទី1នោះគឺ Newcastle ត្រូវប៉ះគ្នាជាមួយនឹង West Bromwich Albion បាទគូនេះបាទល្អលេងដូចគ្នាបាទសម្រាប់5ប្រកួតចុងក្រោយរបស់ Newcastle បាទឈ្នះត្រឹមតែមួយប្រកួតតែប៉ុណ្ណោះចាញ់2ប្រកួតស្មើ2ប្រកួតប៉ុន្តែសម្រាប់ West Bromwich វិញ5ប្រកួតចុងក្រោយមិនទាន់មានពាក្យថាចាញ់ឬក៏ស្មើនោះទេគឺឈ្នះរហូតតែម្ដងសម្រាប់ពួកគេជួបគ្នាចំនួន5ប្រកួតចុងក្រោយ West Bromwich ឈ្នះ1ប្រកួតបាទ Newcastle ឈ្នះ2ប្រកួតនិងស្មើគ្នា2ប្រកួតយប់នេះភាគរយឈ្នះទៅលើ Newcastle ខ្ពស់មែនតើហើយសម្រាប់លទ្ធផលខ្ញុំគិតថាប្រហែលជាអាចនឹងមាន2ទល់នឹង1ឬក៏អាចនឹងមានបាទ1ទល់នឹង0តែប៉ុណ្ណោះគ្រាប់បាល់គឺมันអាចច្រើនទេហើយសម្រាប់ការប្រកួតចុងក្រោយដែលគេប៉ះគ្នាគឺលទ្ធផល0ទល់នឹង0អញ្ចឹងគូនេះឱកាសគ្រាប់បាល់ទាបហើយភាគរយឈ្នះទៅលើ Newcastle ប៉ុន្តែឈ្នះមិនច្រើនទេយ៉ាងច្រើនត្រឹមតែមួយគ្រាប់តែប៉ុណ្ណោះសម្រាប់គូទី2 Preston បាទត្រូវប៉ះគ្នាជាមួយនឹង Everton បាទគូនេះជួបគ្នាច្រើនលើកច្រើនសារហើយតែយើងនិយាយតែ5ប្រកួតចុងក្រោយនោះគឺ Everton ឈ្នះទាំង5តែម្ដងហើយក៏មិនដែលស្មើដែរដល់លទ្ធផលភាគច្រើនបាទ Everton ស៊ី2-0 3-0 4-0អញ្ចឹងបាទគឺមិនដែលតដៃទៅលើ Everton បានទេសម្រាប់5ប្រកួតចុងក្រោយរបស់ Everton បាទឈ្នះ3ប្រកួតស្មើ1ប្រកួតបាទស្មើជាមួយ Lille មកពីបារាំងហើយនឹងចាញ់ទៅលើ Stuttgart មកពីអាល្លឺម៉ង់ប៉ុន្តែសម្រាប់ Preston វិញ5ប្រកួតចុងក្រោយរបស់គេនោះគឺចាញ់ដល់ទៅ4ប្រកួតហើយស្មើត្រឹមតែ1ប្រកួតតែប៉ុណ្ណោះប៉ះជាមួយ Wolverhampton ចាញ់ដល់ទៅ3ទល់នឹង1បាទហើយអានេះការប្រកួតចុងក្រោយរបស់គេអញ្ចឹងគូនេះភាគរយឈ្នះគឺទាបមែនតើសម្រាប់ Preston ដែលជាម្ចាស់ផ្ទះអញ្ចឹងឱកាសឈ្នះទៅលើ Everton គឺខ្ពស់មែនតើហើយគ្រាប់បាល់ខ្ញុំគិតថាប្រហែលជាអាចនឹងពៀន2ឬ3ឡើងទៅហើយអញ្ចឹងយប់នេះខ្ញុំគិតថាប្រហែលជាមានឱកាសគ្រាប់បាល់ខ្ពស់សម្រាប់គូនេះបាទហើយសម្រាប់គូចុងក្រោយរបស់យើងគឺ អាត្លេទីក Real Madrid ត្រូវប៉ះគ្នាជាមួយនឹង Real Sociedad គូនេះ5ប្រកួតចុងក្រោយដែលគេប៉ះគ្នា Real Madrid ឈ្នះដល់ទៅ4ប្រកួតហើយស្មើ1ប្រកួត Real Sociedad មិនដែលឈ្នះទេបាទហើយសម្រាប់ជួបគ្នាលើកចុងក្រោយបាទ Real Madrid ស៊ីដល់ទៅ4ទល់នឹង1ណាបាទសម្រាប់5ប្រកួតចុងក្រោយរបស់ អាត្លេទីក វិញឈ្នះ4ប្រកួតបាទស្មើ1ប្រកួតគឺមិនតាន់មានពាក្យថាចាញ់ទេសម្រាប់ Real ក៏ប៉ុន្តែ Real Sociedad វិញ5ប្រកួតចុងក្រោយមិនដែលមានពាក្យថាឈ្នះទេគឺចាញ់សុទ្ធតែម្ដងក៏ប៉ុន្តែសម្រាប់5ប្រកួតរបស់ Real Sociedad គឺមិនទាន់មានការលេងនៅក្នុងទឹកដីរបស់ខ្លួនទេបាទហើយសម្រាប់ការប្រកួតនេះក៏មិនមែនក្នុងទឹកដីរបស់ខ្លួនដែរលេងនៅក្នុងទឹកដីរបស់ Real ទឹកដី Bernabeu បាទហើយសម្រាប់ឱកាសឈ្នះខ្ញុំជឿជាក់ទៅលើ Real 100%តែម្ដងប៉ុន្តែគ្រាប់បាល់ខ្ញុំគិតថាមិនខ្ពស់ទេសម្រាប់ Real Madrid អាចឈ្នះត្រឹមថា2-1ឬក៏អាចនឹងមាន3ទល់នឹង2អញ្ចឹងឈ្នះយ៉ាងច្រើនត្រឹមតែមួយគ្រាប់ទេអញ្ចឹង3គូយំនេះដឹងតែល្អមើលទៀតហើយបាទកុំភ្លេចចូលរួមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទសូមអរគុណច្រើន។